បង្ហាញមុខយុវជនខ្មែរមួយក្រុមរចនាឈុតតំណាងខេត្តសៀមរាបជាឈុតល្អផ្ដាច់គេនៅកម្មវិធី Miss Grand Cambodia ឆ្នាំ2021កាលពីរាត្រីថ្ងៃទី7ខែតុលាឆ្នាំ2021កន្លងទៅពិតជាធ្វើឲ្យមហាជនខ្មែរគ្រប់រូបមានមោទនភាពនៅភ្ញាក់អើលយ៉ាងខ្លាំងសម្រាប់កម្មវិធីប្រកួតសម្រស់ Miss Grand Cambodia ឆ្នាំ2021ដែលបានបើកប្រកួតនៅឈុតតំណាងជាតិខ្មែរសុទ្ធសឹងតែប្រណិតនិងស្រស់ស្អាតខ្លាំងតួយ៉ាងក្នុងចំណោមឈុតប្រកួតទាំង25មហាជនហាក់ចាប់អារម្មណ៍ខ្លាំងបំផុតចំពោះឈុតតំណាងខេត្តសៀមរាបដែលជាឈុតមួយមានភាពប្រណិតលេចធ្លោឆ្លុះបង្ហាញនូវអត្តសញ្ញាណខ្មែរពិតៗដែលបានរំលេចនូវសម្បត្តិមរតកមហាសច្ចានៃខ្មែរគឺប្រាង្គប្រាសាទអង្គរវត្តដែលជានិមិត្តរូបតំណាងឲ្យប្រទេសខ្មែរស័ក្តិសមឥតខ្ចោះទៅនឹងការលើកយកឈុតមួយនេះទៅប្រកួតថ្នាក់អន្តរជាតិក្នុងនោះដែរឈុតដ៏ល្អឯកនេះក៏ត្រូវបានជាប់ជាឈុតតំណាងជាតិដ៏ល្អឯកប្រចាំឆ្នាំផងដែរដែលនឹងយកឈុតមួយនេះទៅប្រកួតនៅក្នុងកម្មវិធី Miss Grand International នៅខេត្តភូកែតប្រទេសថៃនាខែធ្នូខាងមុខនេះចំពោះឈុតនេះដែរគឺត្រូវបានរចនាឡើងដោយយុវជនខ្មែរមួយក្រុមដែលបានដាក់ឈ្មោះថាក្រុមស្រមោលដែលមានដូចជាលោកអ៊ីសុកជាលោកឈិនលៀងលោកកៅចន្ទឌីលោកមឿមផនិតលោកខៀងបញ្ញានិងលោកកេងសុខថារកានដែលឡាយបងងាកទៅមើលឆ្នាំមុនសម្រាប់ឈុតតំណាងជាតិឆ្នៃដែលយុវជនក្រុមស្រមោលក៏បានជួបទៅប្រកួតថ្នាក់អន្តរជាតិដូចគ្នាលើសពីនោះមហាជនក៏ស្ញោចសរសើរអំពីស្នាដៃរបស់ក្រុមស្រមោលខ្លាំងដែរដោយបានរចនាឈុតនីមួយៗប្រកបដោយគំនិតឆ្នៃប្រឌិតពោពេញដោយភាពប្រណិតថែមទាំងប្រកបដោយអត្តន័យ